ទស្សនិកជនជាទីមេត្រីនៅត្រីមាសទី1ឆ្នាំ2019ប្រទេសចិនបានទិញអង្ករពីកម្ពុជាច្រើនជាងគេបំផុតវ៉ាដាច់ប្រទេសសហគមន៍អឺរ៉ុបទាំងអស់ដែលទិញអង្ករពីកម្ពុជារបាយការណ៍ដដែលបានបញ្ជាក់ទៀតថាចាប់ពីខែមករាដល់ខែមីនាឆ្នាំ2019កម្ពុជាបាននាំចិញ្ចឹមអង្ករទៅកាន់ប្រទេសចិនកើនឡើង 81% រយៈពេលដូចគ្នាឆ្នាំ2018ខណៈអឺរ៉ុបដែលប្រទេសចំនួន19កំពុងទិញអង្ករពីកម្ពុជាបានធ្លាក់ចុះ 32% បើធៀបនឹង3ខែឆ្នាំ2019គួរបញ្ជាក់ថាការធ្លាក់ចុះនេះដោយសារតែអឺរ៉ុបបានកាត់ពន្ធលើការនាំចេញអង្គររបស់កម្ពុជានៅត្រីមាសទី1ឆ្នាំ2019ប្រទេសចិនបានទិញអង្គរពីកម្ពុជាច្រើនជាងគេបំផុតវ៉ាដាច់ប្រទេសសហគមន៍អឺរ៉ុបទាំងអស់ដែលទិញអង្គរកម្ពុជានេះបើតាមទិន្នន័យផ្លូវការដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានពីលេខាធិការដ្ឋានច្រកចេញចូលតែមួយសម្រាប់បំពេញបែបបទនាំចេញអង្គរនៅថ្ងៃទី10ខែមេសារបាយការណ៍បានបញ្ជាក់ថារយៈពេល3ខែដំបូងឆ្នាំ2019កម្ពុជាបាននាំចេញអង្គរបានចំនួន 107,821 តោន 90% ជាអង្គរក្រអូបកើនឡើង 6%បើធៀបនៅរយៈពេលដូចគ្នាឆ្នាំ2018ដែលមានត្រឹមតែ 161,115 តោនប៉ុណ្ណោះរបាយការណ៍ដដែលបញ្ជាក់ទៀតថាចាប់ពីខែមករាដល់ខែមីនាឆ្នាំ2019កម្ពុជាបាននាំចេញអង្ករទៅកាន់ប្រទេសចិនចំនួន 75,214 តោនកើនឡើង 81% រយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលមានចំនួន 41,412 តោនប៉ុណ្ណោះខណៈសហគមន៍អឺរ៉ុបដែលប្រទេសចំនួន19កំពុងទិញអង្ករពីកម្ពុជានោះបានទិញអង្ករកម្ពុជាចំនួនត្រឹមតែ 51,552 តោនប៉ុណ្ណោះធ្លាក់ចុះ 32% បើធៀបនឹង3ខែឆ្នាំ2018មានរហូតដល់ទៅ 76,762 តោនការធ្លាក់ចុះនេះដោយសារតែអឺរ៉ុបបានកាត់ពន្ធលើការនាំចូលអង្កររបស់កម្ពុជាចាប់ពីថ្ងៃទី16ខែមករាឆ្នាំ2019មកដែលមានរយៈពេល3ឆ្នាំដែលឆ្នាំទី1តម្លៃពន្ធ175អឺរ៉ូប្រហែល200ដុល្លារក្នុង1តោនឆ្នាំទី2តម្លៃពន្ធ150អឺរ៉ូប្រហែល170ដុល្លារក្នុង1តោននិងឆ្នាំទី3តម្លៃ125អឺរ៉ូប្រហែល140ដុល្លារក្នុង1តោននៅឆ្នាំ2019នេះការនាំចេញកម្ពុជារំពឹងទីផ្សារចិនដែលរដ្ឋាភិបាលចិនបានដំឡើងកូតានាំចូលអង្ករកម្ពុជា400,000តោនជាមួយគ្នានេះកម្ពុជាក៏កំពុងស្វាស្វែងរកទីផ្សារថ្មីៗបន្ថែមទៀតដូចជានៅប្រទេសតំបន់សហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ីដែលបានផ្តល់ការអនុគ្រោះពន្ធលើទំនិញ45ជំពូកស្មើនឹងមុខទំនិញប្រហែល76,000មុខឲ្យកម្ពុជាសូមជម្រាបថាឆ្នាំ2018កន្លងទៅកម្ពុជានាំចេញអង្ករ763,000តោនសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត